ខ្ញុំតំតែមកពីមើលរឿងបាញ់ហើយអ្នកទាំងអស់គ្នាតំតែចាប់ប្រចាំថ្ងៃទី17នេះហេសាច់រឿងគេល្អមកហើយ quality ដែលថតមកប្រចាំងគឺអូយខ្ញុំពេញចិត្តខ្លាំងខ្លាំងអ្នកនរគ្នាទៅចាក់ភ្នែកមកនិយាយទៅខ្ញុំចង់ឲ្យកូនខ្មែរផ្សេងៗទៀតដែលខ្ញុំទៅមើល quality ចេញមករបៀបអញ្ចឹងដឹងតាសាច់រឿងហ្នឹងនិយាយទៅមិនទាំងនេះខ្ញុំទៅសើផលិតករទាំងអឺក្រុមការងារទាំងអស់ដែលគាត់រៀបចំថតរៀបចំតួចេញមកគឺអត់ឆ្កងឲ្យតួសម្ដែងនៅក្នុងរឿងហ្នឹងគឺសម្ដែងសំសំមើលអត់ដឹងថាចង់ថតរឿងហ្នឹងមើលទៅឡើងដូចយើងអង្គុយមើលឯកសារហើយណាមួយសាច់រឿងហ្នឹងជាប្រភេទសាច់រឿងបែបអជីវប្រវត្តិរបស់សម្ដេចទាបាញ់ទៀតចុងសាច់រឿងហ្នឹងព្រឹត្តិការណ៍សង្គមគេគេលាយចាប់ពីចុងសម័យសង្គមរាស្ត្រនិយមរហូតដល់អអដាច់សម័យខ្មែរក្រហមអញ្ចឹងណាអ្នកនរគ្នាហើយនិយាយទៅសាច់រឿងហ្នឹងបើសិនជាអ្នកដែលគាត់ចូលចិត្តមើលរឿងរបៀបអដែលនិយាយពីជីវប្រវត្តិបាត់ហើយជាពិសេសទៀតអ្នកដែលស្រឡាញ់រឿងបើដូចខ្ញុំខ្ញុំចិត្តមើលរឿងសម័យបារាំងសម័យសង្គមរាស្ត្រនិយមសម័យអីហ្នឹងមកហ្មងទៅពេលរឿងគេលេងចាប់ពីសម័យសង្គមរាស្ត្រនិយមចុងសម័យសង្គមរាស្ត្រនិយមហ្នឹងទៅគឺខ្ញុំខ្ញុំពេញចិត្តនឹងមើលខ្លាំងមែនតើហើយរឿងហ្នឹង2ម៉ោងណាអ្នកនរគ្នាខ្ញុំនិយាយទៅមើលអត់ដឹងថាវា2ម៉ោងចប់ទេមើលអត់ដឹងទាំងចប់ទៀតនិយាយទៅមានអារម្មណ៍ថាពីមួយវគ្គទៅមួយវគ្គមួយវគ្គទៅមួយវគ្គសាច់រឿងហ្នឹងគឺថតច្រើនប្លង់មែនតើហើយតួសម្ដែងវិញគឺច្រើនហើយមួយមួយគឺសម្ដែងសមមែនតើហើយសាច់រឿងហ្នឹងក្នុងរឿងហ្នឹងវារៀងតានតឹងតិចហើយខ្ញុំមានអារម្មណ៍ថាសង្គមក្នុងសម័យហ្នឹងគឺពិបាកនៅមែនតើប៉ុន្តែទោះជាយ៉ាងណារឿងហ្នឹងគឺអឺចង់និយាយថាអ្នកទាំងអស់គ្នាអត់គួររំលងទេដោយសារតែសាច់រឿងគឺល្អមើលខ្លាំងមកសម្រាប់ខ្ញុំណាហើយនិយាយទៅខ្ញុំមានមើលហើយខ្ញុំរឿងនេះខ្ញុំនឹងទៅមើលម្ដងទៀតអ្នកទាំងអស់គ្នាព្រោះអឺអឺថ្ងៃទី21នេះប៉ាម៉ាក់ខ្ញុំគាត់ឡើងមកលេងខ្ញុំដែរអញ្ចឹងទៅអឺខ្ញុំយកគាត់ទៅមើលព្រោះថ្ងៃទី21នេះខ្ញុំ congratulation ដល់អ្នកគ្នាខ្ញុំចូលមានកម្មវិធីទទួលសញ្ញាបត្រខ្ញុំស្វែងចិត្តខ្លាំងមែនទែនខ្ញុំរៀនចប់2ឆ្នាំហើយខ្ញុំតំតែបានទទួលទេហើយអឺថ្ងៃហ្នឹងម៉ាក់ប៉ាម៉ាក់ខ្ញុំមកដែរអញ្ចឹងខ្ញុំអាចនឹងជូនគាត់ទៅមើលហើយខ្ញុំចង់ទៅមើលរឿងហ្នឹងម្ដងទៀតនិយាយទៅរឿងនេះគឺជារឿងដែលខ្ញុំទៅមើលហើយខ្ញុំចង់ទៅមើលលើកទី2រឿងដែលខ្ញុំចង់ទៅមើលលើកទី2ហ្នឹងធ្លាប់មានដែររឿងសែនឆ្ងាយក្បែរនេះអអ្នកនរគ្នារឿងហ្នឹងខ្ញុំចង់ទៅមើលម្ដងទៀតតែខ្ញុំអត់បានទៅមើលខ្ញុំមើលបានតែម្ដងតែរឿងនេះខ្ញុំនឹងតែបានទៅមើលពីរដងហើយដោយសារខ្ញុំនឹងជូនប៉ាម៉ាក់ខ្ញុំគាត់ទៅមើលរឿងហ្នឹងដែររឿងហ្នឹងគឺអឺស័ក្តិសមមែនទែនសម្រាប់អ្នកនរគ្នាចង់អឺអញ្ជើញប៉ាម៉ាក់ដើម្បីយើងទៅមើលកុនជុំគ្នាលក្ខណៈគ្រួសារពួកអីអឺបើសិនជាប៉ាម៉ាក់អ្នកនរគ្នាគាត់អឺវ័យរៀងច្រើនដូចប៉ាម៉ាក់ខ្ញុំដែរទៅមើលរឿងហ្នឹងអាចនឹងអឺគាត់សម័យដល់គាត់ធ្លាប់នៅសម័យហ្នឹងអីអញ្ចឹងណាហើយបកចូលមកកាន់សាច់រឿងយើងវិញអ្នកនរគ្នាសាច់រឿងហ្នឹងអាពេលចាប់ផ្ដើមចូលដំបូងណាអូនិយាយទៅខ្ញុំមើលអត់ចង់មិនភ្នែកទេដោយសារតែអាទស្សនីយភាពពីមួយវគ្គទៅមួយវគ្គហ្នឹងគឺទៅទៅទៅធ្វើខ្ញុំចង់តាមដានចង់មើលអីអញ្ចឹងណានិយាយទៅអ្នកទាំងអស់គ្នាទៅមើលទៅឡើងហ្នឹងគឺដឹងតែជក់ខ្លួនឯងហ្មងហើយខ្ញុំពេញចិត្តនៅពេលដែលចេញមកពុបចេញដូចរបៀប animation ហើយគេនិយាយពីសាច់រឿងនៅសម័យសង្គមរាស្ត្រនិយមហ្នឹងអឺអញ្ចេះអញ្ចេះអញ្ចេះហើយវាមានបញ្ហាតានតឹងមកអញ្ចេះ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 អញ្ចឹងទៅហើយបន្ទាប់មកបានចូលដល់អឺសាច់រឿងដែលគេថតពីមនុស្សវិញដល់ពេលពីមនុស្សមកពុបអូយនៅអត់ឃើញទេសភាពចេញមកចេះនិយាយពីខ្ញុំស្រឡាញ់ហើយស្រឡាញ់ហើយអឺខ្ញុំខ្ញុំភ្លេចអស់ហើយប៉ុន្តែខ្ញុំអង្គុយឃើញដាក់មានផលិតករមានខ្ញុំចាំជាងគេតែអ្នកទៅសេរឿងឯអ្នកទៅសេរឿងហ្នឹងដែលគាត់តាក់តែងរៀបចំអត្ថបទហ្នឹងមានដល់តែ3នាក់ហើយអឺអ្នកដឹកនាំអូខ្ញុំជាស្រ័យខ្ញុំភ្លេចឈ្មោះបាត់ហើយមានតែម្នាក់ឯងឈ្មោះអីនេះអ្នកនរគ្នាអូយខ្ញុំចង់ប្រាប់ថាអរគុណបងរឿងហ្នឹងបងរៀបចំមកល្អខ្លាំងហើយទាំងក្រុមការងារទាំងអស់នៅក្នុងនោះខ្ញុំឃើញពេលចាប់រឿងមកដាក់មកច្រើនមែនទែនតែដាក់ពេលផ្ដើមរឿងហ្នឹងអឺដាក់តួអង្គសំខាន់សំខាន់អ្នកអឺរៀបចំអីអីអញ្ចឹងមានណាគេណាគេខ្លះអញ្ចឹងណាហើយអូយនិយាយទៅខ្ញុំទៅសើសាច់រឿងនឹងដោយសារតែចេញមកគឺ quality ញាក់ហ្មងណាហើយអង្គុយមើលទៅមានអារម្មណ៍ថាដូចជាអឺភាពយន្តឯកសារដែលយើងអង្គុយទៅមើលអញ្ចឹងហើយមើល2ម៉ោងមិនដឹងថាចប់ទៀតចង់ឲ្យមានវគ្គបន្តប៉ុន្តែអាភាគបញ្ចប់ហ្នឹងអឺខ្ញុំឃើញគេដាក់ to be continue អញ្ចឹងខ្ញុំគិតថាប្រហែលជាអាចនឹងគេផលិតតតទៅទៅវគ្គផ្សេងផ្សេងទៀតឬមួយក៏មិនអញ្ចឹងតពីសម័យហ្នឹងមកមិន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 អីក្នុងការរំដោះជាតិអីអញ្ចឹងទៅប៉ុន្តែអត់ដឹងថាពេលណាគេថតទេអ្នកនរដោយសារខ្ញុំមើលតាមសាច់រឿងនេះគេថតក៏មិនមែនអស់លុយតិចដែរអ្នកនរគ្នាទូថតអីប្លង់ថតដល់ច្រើនហើយអើយល្អមើលខ្លាំងណាស់អ្នកនរគ្នាខ្ញុំចង់ទៅទៅមើលម្ដងទៀតខ្ញុំដឹងទៅមើលហើយហើយអមមើលមើលតសាច់រឿងសាច់រឿងហ្នឹងលក្ខណៈមិនអ្នកនរគ្នាគេនិយាយពីជីវប្រវត្តិរបស់សម្ដេចទាបាញ់តាំងពីលោកនៅក្មេងមួយគ្រួសារអញ្ចឹងណាមិននៅក្មេងលោកចាប់ដើមអឺខ្លះជាគ្រូបរិញ្ញាលោកលោកជាគ្រូបរិញ្ញាម្នាក់អញ្ចឹងទៅអាចចាប់ដើមដំបូងនោះគឺខ្ញុំមើលអត់ហ៊ានដកភ្នែកនោះដោយសារនៅសម័យសង្គមរាស្ត្រនិយមគេបង្ហាញពីភាពដំណើរការទូទៅរបស់ប្រជាជននៅនឹងមិនមិនមិនអីជីភាពអីអញ្ចឹងហើយចាប់ដើមបង្ហាញពីភាពតានតឹងដែលកើតមានឡើងហើយគ្រួសារតួស្រីហ្នឹងឪពុករបស់គាត់ហ្នឹងអឺជារបៀបអ្នកស្នេហាជាតិអីអញ្ចឹងណាដែលគេហៅថាជាចរកជនអីចឹងទៅចារកជនចារកិច្ចជននេះអ្នកនរគ្នាខ្ញុំសុំទោសខ្ញុំនិយាយខុសប៉ុន្តែ របៀបអញ្ចឹងណាហើយជាមួយនឹងខាងអ្នករដ្ឋាភិបាលនេះគឺអត់ត្រូវគ្នាអីអីអញ្ចឹងទៅដល់ពេលខាងទូទូប្រុសគាត់គ្រាន់តែតែពិតគាត់គ្រាន់មនុស្សធម្មតាអីអីអញ្ចឹងដែលគាត់ធ្វើគ្រូបរិញ្ញាប៉ុន្តែនៅភូមិដែលគាត់នៅហ្នឹងរបៀបនិយាយទៅមានគាត់រងការជិះជាន់រងការគៀបសង្កត់ដែលគេធ្វើបែបខ្លាំងហ្មងហើយខ្ញុំមើលដល់ឯនោះខ្ញុំមានអារម្មណ៍ថាអូពេលគាត់បរិញ្ញាអីទេសភាពទៅអីហ្នឹងគាត់ក្មេងហ៊ានអីហ្នឹងវិញនិយាយទៅវាស្រស់ស្រាយវាលៀមចេះផ្ដើមរឿងហ្នឹងមកមើលមកស្រស់ស្រាយស្រាយស្រាយគួរឲ្យចង់តាក់ភ្នែករហូតដល់តានតឹងទៅតានតឹងទៅដល់ថ្នាក់ហើយខ្ញុំមានអារម្មណ៍ថាចេះមន្ត្រីនៅសម័យហ្នឹងគឺប្រជាជនមានបញ្ហាទៅពឹងពាក់អត់បានទេដោយសារតែមន្ត្រីមើលយូរយូរទៅមិនមែនដូចបំរើរាស្ត្រនៅសម័យហ្នឹងមន្ត្រីដែលជាកងជាប្រពន្ធហ្នឹងរបៀបទៅផ្ទះប្រជាជនទៅយកទ្រព្យសម្បត្តិមកឆាវឆាវឲ្យអ្នកភូមិនៅហ្នឹងគឺអត់មានហ៊ានមានជួយគ្នាអីទេរបៀបដូចថាអឺអឺបញ្ហារបស់អ្នកណារបស់អ្នកនឹងអីចឹងខ្ញុំមានអារម្មណ៍ថាជំនាន់ហ្នឹងពិបាកនៅខ្លាំងហើយយូរយូរទៅតែរឿងហ្នឹងវាអាចអញ្ចឹងដែរដោយសារខ្ញុំអានសាច់រឿងផ្សេងផ្សេងដូចអ្នកគេធ្លាប់អានរឿងគូលីកំណែនរឿងអីហ្នឹងរបៀបអំណាចដូចនៅត្រឹមមេឃុំនៅដើរឲ្យគេហ្នឹងទៅចាប់កូនកំមុំរបស់អ្នកភូមិហ្នឹងដើម្បីយកទៅឲ្យ commander យកទៅអីអញ្ចឹងណាអាហ្នឹងវាអាចនឹងកើតមានពិតដែរដោយសារខ្ញុំធ្លាប់ខ្ញុំចាំអ្នកគ្រូខ្មែរកាលថ្នាក់ទី11ខ្ញុំគាត់ប្រាប់នឹងចេះនៅពេលដែលអ្នកនិពន្ធគាត់ទៅសេរឿងមួយមួយដែលនេះគឺសុទ្ធតែភាគច្រើនផ្អែកទៅលើបទពិសោធន៍ដែលគាត់ឆ្លងកាត់ដូចគាត់និយាយថារឿងគូលីកំណែនិងភូមិដេឆានអីហ្នឹងអ្នកនិពន្ធគាត់នឹងឆ្លៀតយកអាព្រឹត្តិការណ៍សង្គមដែលគាត់ជួបហ្នឹងយកទៅដាក់ក្នុងរឿងហើយវាពិតជាមានរឿងចឹងមែនអ្នកគ្នាអានរឿងហ្នឹងឈិងបានរឿងជាប់គ្នាច្រើនហ្នឹងអារឿងម្ដុំម្ដុំពេលយើងរៀនវិទ្យាល័យហ្នឹងអាហ្នឹងរបៀបថានិយាយទៅមានអារម្មណ៍ថារដ្ឋាភិបាលពេលហ្នឹងរបៀបរៀងពិបាកអត់ស្មូកអត់គ្រប់គ្រងថ្នាក់លើថ្នាក់ក្រោមដូចឥឡូវដូចអំណាចនៅត្រឹមមេឃុំហើយមេឃុំហ្នឹងដើម្បីយកចិត្តថ្នាក់លើធ្វើមិនជិះជាន់ប្រជាជនមិនក៏ធ្វើទៅនិយាយទៅអត់មានអីដែលជួយអន្តរាគមន៍កើតអីចឹងខ្ញុំមានអារម្មណ៍ថាបើខ្ញុំកើតនៅសម័យហ្នឹងអូយខ្ញុំពិបាកនៅខ្លាំងណាស់អត់ទេបើដូចសម័យយើងឥឡូវនេះយើងខលលុយបានមែនយើងចាយប៉ុណ្្នឹងយើងមកគ្រប់គ្រងផ្ទះយើងហើយយើងអត់បាច់ភ័យថាយើងត្រូវចេះអីប៉ុន្តែនៅសម័យនោះពិបាកទាំងត្រូវការងារធ្វើធ្វើអីផ្សេងផ្សេងហើយអឺត្រូវពិបាកគេមកគៀបកាត់ជិះសង្កត់ហើយយើងអត់អាចរកណាគេមកជួយយើងបានអីអញ្ចឹងណាហើយបើដូចគ្រូសាតួប្រុសនឹងវិញរបៀបធម្មតារបៀបគេធ្វើបែបអ្នកភូមិអ្នកជាប់ផ្ទះគាត់ហ្នឹងគាត់ឃើញគាត់ក៏ជួយទៅអីអញ្ចឹងទៅខាងអ្នកមន្ត្រីអ្នកមេឃុំហ្នឹងអត់ពេញចិត្តទេហើយកន្លែងកងជីវពលហ្នឹងខ្ញុំខ្ញុំចង់ចាប់គេនិយាយច្បាច់កឲ្យងាប់បាត់ទេនេះទៅគឺអានមានភ្លើងហ្នឹងគឺដើរធ្វើបែបគេពេញភូមិយកហ្មងអញ្ចឹងដល់ពេលទូប្រុសទៅជួយអីអញ្ចឹងហើយទៅក៏ឲ្យគេហ្នឹងទៅចាប់ប្អូនបោះទូប្រុសដើម្បីទុកឲ្យ commander ឬអីចឹងទៅដល់ពេលទូប្រុសការពីអីចឹងហើយខឹងរលេះទៅជាថាជនក្បត់អីណាចាប់យកទៅដាក់ទោសអីហើយហើយអូយអ្នកនរគ្នាគាត់ចង់និយាយថាគ្រាន់តែយើងបរៀនអក្សរដល់អ្នកភូមិឬក៏អ៊ំអ៊ំដែលនេះអីចឹងណាគេចោទថាជាជនក្បត់ជាអីចឹងទៅយកទៅដាក់គុកហើយធ្វើបាបនិយាយទៅទរណកម្មខ្ញុំមើលហើយខ្ញុំមានឡើងមានអារម្មណ៍ថាអូយគួយខ្លាចណាស់ហើយដល់ពេលហើយពុកលួយខ្លាំងហ្មងអ្នកនរគ្នាដើម្បីឲ្យនិយាយទៅចាប់ជន slow ត្រង់ដែលអត់មានបញ្ហាអីហ្នឹងយកទៅហើយដល់ពេលគ្រូសាហ្នឹងចង់ឲ្យមានសេរីភាពតតែយកលុយទៅលក់ហើយអូខ្ញុំសំណោះមែនតើមានអារម្មណ៍ថាមើលគេទា5000រៀលខ្ញុំមិនដឹងថា5000រៀលជំនាន់ហ្នឹងខ្លាំងច្រើនប៉ុណ្ណាដឹងថាម៉ាក់តួច្រឡំម្ដាយរបស់តួប្រុសហ្នឹងគាត់យកខ្សែករបស់ប្អូនគាត់ទៅលក់ហើយគាត់នៅលក់កបីមួយកបីមួយលក់បានតែ2000នេះណាអ្នកនរគ្នា2000រៀលហើយអញ្ចឹងខ្ញុំអត់ដឹងថាលុយ5000រៀលពេលហ្នឹងស្មើនឹងប្រហែលឥឡូវទេបើអ្នកនរគ្នាដឹងអាចជួយធៀបឲ្យខ្ញុំមើលក៏បាននៅក្នុង comment ខាងក្រោមបានអញ្ចឹងណាយកទៅឲ្យគេបានតែ3000ហើយគេប្រាប់ថា2000ទៀតហ្នឹងដើម្បីសុំឲ្យដោះកូនហ្នឹងចាំ2000ទៀតគេឲ្យតាមក្រោយមានអារម្មណ៍ថាអូយ my god 5000រៀលសម័យហ្នឹងគឺច្រើនខ្លាំងមែនតើហើយទូរកបានមកអីចឹងហើយរបៀបនិយាយទៅចោតឲ្យហើយដើម្បីយកទូប្រុសហ្នឹងទៅបាញ់ចោលទៀតតែស្នាងទូប្រុសគាត់អត់ត្រូវក៏ចាំថាគេបាញ់ឲ្យគាត់អត់ស្លាប់តែអ្នកដែលទៅជាមួយដែលគេចាប់យកទៅហ្នឹងក៏គេបាញ់ស្លាប់អញ្ចឹងក៏គាត់រត់ចូលព្រៃអញ្ចឹងវារៀងតានតឹងខ្លាំងរហូតដល់គាត់រត់ចូលព្រៃហើយគាត់នៅក្នុងព្រៃហ្នឹងដល់ទៅជួបជាមួយបងបងដែលគេហៅក្រុមសមោចក្រុមចលនាតស៊ូនឹងអីអញ្ចឹងទៅក៏បង្កើតជាក្រុមមកដើម្បីមកជួយប្រជាជនវិញអញ្ចឹងដល់ពេលនៅសម័យហ្នឹងរបៀបខ្ញុំចាំអ្នកគ្រូប្រវត្តិខ្ញុំមិនថាគ្នាណាគេដែលជាសិស្សនៅវិទ្យាល័យលង្វែងប្រហែលជាចាំអ្នកគ្រូវ៉ាន់ណីគាត់ជាអ្នកគ្រូប្រវត្តិដែលបកកែបរៀនខ្លាំងមែនតើអ្នកនរគ្នាដែលនៅវិទ្យាល័យលង្វែងគឺដឹងតាស្គាល់អ្នកគ្រូហ្មងហើយខ្ញុំចូលចិត្តរៀនមួយគាត់ណាហើយសាច់អ្វីដែលមេរៀនដែលគាត់បរៀនណាទោះបីជាខ្ញុំអត់បានតន់អានសភៅក៏ខ្ញុំចាំនិយាយទៅគាត់និយាយមកយើងចាំសាច់រឿងនឹងយល់ហើយដឹងថាអញ្ចេះអញ្ចេះពេលប្រឡងដឹងដាក់ទៅកើតមកប៉ុន្តែជាទូទៅគឺយើងត្រូវតែអានបន្ថែមអញ្ចឹងឯងប៉ុន្តែខ្ញុំចង់និយាយពីបច្ចេកទេសគ្រាបរៀនរបស់អ្នកគ្រូនិយាយមកគឺយើងចាំយកហ្មងហើយខ្ញុំចាំថាអ្នកគ្រូថាកម្ពុជាយើងនៅសម័យហ្នឹងគឺបែងចែកទៅជាក្រុមជា អំណាចទៅជាផ្នែកជាផ្នែកជាផ្នែកគ្រប់គ្រងតាមតំបន់ផ្សេងផ្សេងគ្នាយកហ្មងហើយមានច្រើនខ្លាំងមែនតើសូម្បីតែដូចដូចរងថ្ងៃយើងដឹងតែអំណាចអឺអឺតែមួយអីអីអញ្ចឹងទៅយើងដឹងថាអូមានយើងគ្រប់គ្រងយើងចេះចេះចេះដល់ពេលសម័យហ្នឹងរបៀបនៅមួយប្រទេសតែមួយប៉ុន្តែតំបន់មួយមានអ្នកគ្រប់គ្រងផ្សេងផ្សេងគ្នាអីចឹងមានអារម្មណ៍ថារៀងពិបាកមែនតើហើយរហូតតតែអឺរួបរួមវិញហើយបានអឺរបៀបនៅមកដូចរាល់ថ្ងៃវិញអញ្ចឹងណាហើយប៉ុន្តែនៅសម័យហ្នឹងខ្ញុំមានអារម្មណ៍ថា អូយរៀងពិបាកនៅខ្លាំងអញ្ចឹងចាប់ពីពេលទូប្រុសគាត់ចូលព្រៃនឹងអីអីហើយមករំដោះប្រជាជនអីអីអញ្ចឹងហើយអឺស្អីរឿងគេតតទៅតមករហូតតែកន្លែងហ្នឹងខ្ញុំអត់បាននិយាយលម្អិតទេដោយសារខ្ញុំក៏អត់ចាំអស់ដែរតែអ្នកគ្នាអាចទៅមើលកុននឹងបានដឹងតែឆ្នាំកន្លែងអឺនិយាយទៅជក់ភ្នែកមើលខ្លួនឯងហ្មងណាដល់ពេលមករំដោះរហូតដល់អីអីអញ្ចឹងទៅប៉ុន្តែ បើសួរថារឿងនោះមានឡើងក៏ប្លែកវាមានទូចទូចតិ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 ចកុំឲ្យអ្នកមើលគាត់ stress ពេកអីអញ្ចឹងណាហើយអឺក៏អាមើលទៅឡើងហ្នឹងមិនដឹងរឿងប៉ាត់គាត់បែបអញ្ចឹងដែរអត់ប៉ុន្តែខ្ញុំមានអារម្មណ៍ថាឡើងក៏ចូលអឺសាច់រឿងគាត់ពេលជួបជាមួយនឹងភរិយាគាត់ហ្នឹងដោយសារភរិយាគាត់អឺអឺជាអឺនិយាយទៅបានជាគ្រូពេទ្យដែលបានជួយគាត់ជួយអីអីអញ្ចឹងណាហើយទៅមានអារម្មណ៍ថាអឺវារៀង stress stress តានតឹងតានតឹងតានតឹងហើយក៏វាមានកន្លែងរបៀបរៀងអឺឲ្យយើងរៀងរំសាយបន្តិចដល់ពេលឲ្យខ្ញុំស្រឡាញ់ទេសភាពនៅក្នុងរឿងហ្នឹងខ្លាំងណាស់អ្នកគ្នាទេសភាពនៅខេត្តកោះកុងហ្នឹងនិយាយទៅខ្ញុំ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 មើលរងមើលហើយរងស្រស់ស្រាយហើយគេដាក់បទចម្រៀងនឹងមកឡើងមើលហើយឡើងស៊ីគ្នាហ្មងហើយអឺនិយាយទៅខ្ញុំខ្ញុំមានបំណងខ្ញុំមានក្តីខ្ញុំនិយាយទៅខ្ញុំធ្លាប់មានក្តីបំណងថាខ្ញុំនឹងទៅលេងនៅកោះកុងប៉ុន្តែមកដល់ឥឡូវខ្ញុំតមិនទៅលេងតែថ្ងៃក្រោយខ្ញុំនឹងទៅលេងហើយនិយាយទៅបើខ្ញុំមើលមិនថាតែខ្ញុំម្នាក់អរគ្នាបើទៅមើលរឿងហ្នឹងហើយដឹងតែចង់ទៅលេងកោះកុងហ្មងដោយសារតែទេសភាពនៅកោះកុងគឺស្អាតខ្លាំងមែនតែនហ្មងណាហើយអឺអឺចាប់រឿងហ្នឹងវាតតតតតរបៀបអឺគេអត់និយាយពីតួអង្គសំខាន់ចង់ថាគាត់ជាតួឯកតួអង្គសំខាន់មួយប៉ុន្តែគេនិយាយចូលជាមួយនឹងព្រឹត្តិការណ៍សង្គមចូលមករហូតតតែអឺអឺគេមានគេគេដាក់អាឆ្នាំមួយមួយដែលគេធ្វើការព្រឹត្តិការណ៍ធំធំក្នុងសង្គមដែលគេមកប្រពរួមអីចឹងហើយដល់វគ្គបញ្ចប់ហ្នឹងអឺគេបង្ហាញទៅធំថាអឺនៅថ្ងៃទី2ធ្នូហ្នឹងអឺបានចរចាជាមួយនឹងអឺសម្ដេចហ៊ុនសែនសម្ដេចអឺជាស៊ីមអីចឹងទៅហើយនឹងខាងផ្សេងផ្សេងទៀតដែលគាត់ប្រពរួមគ្នាហើយបានអឺអឺរហូតដល់យើងអាចធ្វើចលនារំដោះអញ្ចឹងហើយកន្លែងហ្នឹងក៏ខ្ញុំចាំដែរអ្នកអ្នកគ្រូប្រវត្តិខ្ញុំហ្នឹងគាត់និយាយថាចេះអឺបើសិនជាអត់មានអាចលការចរចានៅថ្ងៃទី2ធ្នូនឹងទេក៏អត់មានជោគជ័យនៅថ្ងៃទី7មករាដែលយើងអាចផ្ដួលរលំរបបខ្មែរក្រហមទាំងស្រុងដែរដោយសារតែអឺនៅថ្ងៃទី2ធ្នូ1978ហ្នឹងគេចរចាគ្នាមេតាមតំបន់ដែលខ្ញុំដូចដូចខ្ញុំនិយាយមិញអញ្ចឹងថាអំណាចនៅសម័យហ្នឹងគឺប្រទេសខ្មែរតែមួយតែបែងចែកជាផ្នែកជាផ្នែកជាផ្នែកអញ្ចឹងនៅពេលដែលអឺលោកមកចរចារបៀបថាអឺព្រុបរួមព្រុបរួមអញ្ចឹងទៅខាងដែលគាត់គាត់កងតស៊ូហ្នឹងការស្លៀកពាក់ការអីទៅដែលខ្ញុំខ្ញុំអានេះខ្ញុំសុំទោសបើខ្ញុំនិយាយខុសប៉ុន្តែដូចអ្នកគ្រូគាត់និយាយអញ្ចឹងអឺអឺគាត់គាត់ហៅគ្នាសមមិត្តចឹងអាចនឹងក្រុមខ្មែរក្រហមប៉ុន្តែគាត់ចោះចូលជាមួយនឹងខាងកងរដ្ឋាភិបាលវិញដើម្បីរំដោះប្រទេសជាតិឡើងវិញអីអញ្ចឹងណាអញ្ចឹងអឺដល់ហើយខ្ញុំមានអារម្មណ៍ថាអត់ជារបៀបយើងមើលរឿងមកបន្តិចចាំមកកន្លែងពេលលោកគ្រូអ្នកគ្រូយើងនិយាយមកបន្តិចចឹងទៅមានអារម្មណ៍ថាវ៉ាវអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាអឺអឺមានពេលណាកុំភ្លេចឆ្លៀតទៅមើលរឿងហ្នឹងនិយាយទៅវាមិនមែនជាសាច់រឿងបែបកំប្លែងដែលយើងមើលមកសើចរហូតអីដូចរឿងទូទៅធម្មតាដែលយើងមើលវាជាសាច់រឿងបែបជីវប្រវត្តិដែលលាយជាមួយនឹងព្រឹត្តិការណ៍ពិតដែលគាត់ដែលលោកបានជួបនៅក្នុងនឹងអីអញ្ចឹងលើកមកដាក់ក្នុងរឿងគប់ផ្សំជាមួយនឹងការតាក់តែងរបស់អ្នកនិពន្ធអីអីអញ្ចឹងទៅគឺរឿងហ្នឹងល្អមើលខ្លាំងហើយបច្ចេកទេសថតចេញមកគឺស្អាតអ្នកទាំងអស់គ្នាស្អាតហើយរបៀបមកវគ្គមកវគ្គមកវគ្គទៅវគ្គដូចខ្ញុំនិយាយចឹងគឺអត់ដូចយើងអង្គុយមើលរឿងយើងមើលមានអារម្មណ៍ថាគេមិនមែនសម្ដែងទេមើលទៅដូចយើងកំពុងមើល documentary មួយដែលគេថតឯកសារមកឲ្យយើងមើលសម័យមុនមិនមិនមិនអញ្ចឹងណាអញ្ចឹងអស់អ្នកទាំងអស់គ្នាអត់គួររំលងទេនិយាយទៅមិនមែនជាបញ្ហាខ្មែរគួរតែគ្រប់គ្រងកុនខ្មែរអីទេប៉ុន្តែវាជាបញ្ហាបែបថាអឺខ្សែភាពយន្តហ្នឹងគឺល្អដែលយើងអត់គួរមើលរំលងអញ្ចឹងណាប៉ុន្តែអានេះវាផ្អែកតាមទៅលើបទពិសោធន៍របស់ខ្ញុំទេដែលខ្ញុំមើលឲ្យខ្ញុំចូលចិត្តប៉ុន្តែអឺបទពិសោធន៍របស់បងប្អូនផ្សេងទៀតគាត់ទៅមើលគាត់អាចយល់អញ្ចេះអញ្ចេះមួយអីហ្នឹងបងប្អូនអាចបញ្ចេញមតិយោបល់បានធម្មតាខ្ញុំអត់មានម៉ាញអីទេបើសិនជាគាត់ថាអត់ល្អមើលឬក៏ខ្ញុំនិយាយអីអាហ្នឹងដូចខ្ញុំនិយាយចឹងវាជាអារម្មណ៍ផ្សេងគ្នារបស់យើងចឹងហើយបើសម្រាប់ខ្ញុំខ្ញុំចូលចិត្តមើលសាច់រឿងរបៀបអញ្ចឹងអញ្ចឹងដែរអ្នកនរគ្នាទៅឲ្យតែសាច់រឿងប្លែករបៀបចេញមកខ្ញុំចូលចិត្តមើលរឿងណាដែលមួយវគ្គទៅមួយវគ្គមួយវគ្គទៅមួយវគ្គយើងអត់ដឹងថានឹងមានរឿងអីកើតឡើងអញ្ចឹងណាអញ្ចឹង របៀបយើងមើលហើយយើងទៅខ្ញុំមិនចង់បិទភ្នែកទេរឿងហ្នឹងដោយសារខ្ញុំមើលហើយខ្ញុំមានអារម្មណ៍ថាតពីមួយវគ្គមួយវគ្គមួយវគ្គទៅមួយវគ្គអញ្ចឹងវាលឿនហើយខ្ញុំស្រឡាញ់ជាងគេតាទស្សនីយភាពបើក្បាលរឿងហ្នឹងគឺខ្លាំងហ្មងអ្នកនរគ្នាដោយសារតែអឺអញ្ចេះកាត់អញ្ចេះកាត់អញ្ចេះកាត់អញ្ចេះនៅសម័យសង្គមនិយមហើយខ្ញុំស្រឡាញ់សម័យហ្នឹងដល់ពេលអញ្ចឹងទៅពេលគេចាក់គេចាក់អាបត់របៀបពេលគេចាក់មុនដំបូងហ្នឹងគេចាក់ទស្សនភាពទីក្រុងភ្នំពេញអញ្ចេះអញ្ចេះអញ្ចេះហើយគេចាក់បទចម្រៀងជំនាន់សម្ដេចតាខ្ញុំខ្ញុំខ្ញុំចូលចិត្តបទហ្នឹងពួកអីឲ្យទៅចិត្តដល់ខួបសម្ដេចតាដឹងតែគេនៅក្នុងទូទូគេចាក់បទហ្នឹងអាកាខ្ញុំរៀននៅធំហ្នឹងមួយឆ្នាំចិត្តដល់រំលឹកខួបសម្ដេចតាដឹងគេចាក់សម័យសង្គមរាជនិយមហើយអាភ្លេងទឺទឺទឺញ៉ាំដឹងបាត់ហ្នឹងចំណងជើងអីណាគេដឹងចាំជើង comment ពេលផងហើយទៅ និយាយទៅអឺភ្លេងហ្នឹងឲ្យតែអស់តែលឺហើយខ្ញុំមានអារម្មណ៍ថាអូភ្លេងសម័យភ្លេងសម្ដេចតានិយាយទៅគិតឲ្យតែលឺភ្លេងហ្នឹងហើយពេលគេចាំឲ្យមើលជាមួយនឹងទស្សនភាពក្រុងភ្នំពេញសម័យហ្នឹងគឺស៊ីគ្នាមែនតើហើយខ្ញុំថាចាំមើលថ្ងៃណាមួយខ្ញុំចង់តែងខ្លួនបែបសម័យសង្គមនេះខ្ញុំទៅថតដល់អ្នកគ្នាអើតែមិនដឹងពេលណាប៉ុន្តែអូពិតជាចូលចិត្តមែននិយាយទៅខ្ញុំចូលចិត្តឲ្យតែណាគេលើករៀបរាប់ឡើងនិយាយពីសម័យបារាំងសម័យសង្គមរាជនិយមមកខ្ញុំចូលចិត្តស្ដាប់មកហើយអឺរហូតតដល់សម័យសាធារណរដ្ឋខ្មែរមានចែងចែងចេះហើយប្រយុទ្ធគ្នាអីអញ្ចឹងនិយាយទៅរឿងហ្នឹងលយខ្លាំងណាស់អ្នកនរគ្នាកុំភ្លេចទៅមើលបើសិនជាអ្នកនរគ្នាមានពេលអញ្ចឹងណាព្រោះខ្ញុំមានអារម្មណ៍ថាអឺចង់និយាយថាអឺអ្នកនរគ្នាធ្លាប់ទៅមើលកុនអត់ល្អមើលយើងរៀងស្ដាយលុយអីចឹងដល់ពេលទៅមើលរឿងនេះខ្ញុំមានអារម្មណ៍ថាអូយខ្ញុំចង់ទៅមើលខ្លាំងហើយហើយពិសេសគឺរឿងនេះខ្ញុំនឹងទៅមើលពីរដងនិយាយទៅអឺអាចដោយសារតែប៉ាម៉ាក់ខ្ញុំគាត់ត្រូវឡើងមកផងបើសិនជាអត់មកទេខ្ញុំខ្ញុំចង់ទៅមើលមែនប៉ុន្តែជួនកាលក៏អាចបានទៅឬក៏អត់បានទៅតែលើកនេះគឺខ្ញុំនឹងតែបានទៅអីព្រោះខ្ញុំត្រូវនឹងខ្ញុំខ្ញុំនឹងជូនខ្ញុំនឹងជូនប៉ាម៉ាក់ខ្ញុំទៅមើលអញ្ចឹងម្នាក់ដល់គ្នាមានកម្រងថាចង់ជូនប៉ាម៉ាក់ទៅមើលអីជូនទៅមើលរឿងនឹងទៅអ្នកទាំងអស់គ្នាល្អមើលហើយអឺបើខ្ញុំនិយាយទៅខ្ញុំចង់មើលម្ដងទៀតហ្នឹងហើយប៉ុន្តែក៏បើសិនជាអត់ប៉ាម៉ាក់ខ្ញុំបានមកទេខ្ញុំក៏អត់ដឹងថានឹងបានទៅមើលទៀតអត់ដែរព្រោះដោយរឿងសែនឆ្ងាយបែរនេះខ្ញុំថាខ្ញុំចង់ទៅមើលម្ដងទៀតតែចុងក្រោយក៏អត់បានទៅមើលទេហើយអឺគេតំតាអឺខាង Legend គាត់គម្រប់ខួប15ឆ្នាំមកឃើញរឿងសែនឆ្ងាយក្បែរអ្នកហ្នឹងជាប់ពៀនហើយអូខ្ញុំសប្បាយចិត្តហ្មងដោយសាររឿងសែនឆ្ងាយក្បែរអ្នកហ្នឹងគឺអូយល្អមើលខ្លាំងណាស់ហើយទេសភាពថតចេញមកគឺខ្ញុំចូលចិត្តមើលរឿងរបៀបអញ្ចឹងអញ្ចឹងណាអ្នកនរគ្នា quality គុណភាពរឿងចេញមកឡើងញាក់ហ្មងប៉ុន្តែរឿងនេះក៏គុណភាពរឿងចេញមកល្អខ្លាំងដែរតែគ្រាន់តែថាអឺស្ថានភាពអារម្មណ៍គឺផ្សេងគ្នាដោយសាររឿងសែនឆ្ងាយក្បែរនេះយើងមើលបែបអឺសិស្សបឋមអឺសិស្សបឋមសិស្សវិទ្យាល័យចេះចេះចេះក្មេង Gen Z ដូចគ្នាតែរឿងនេះជារឿងបែបប្រវត្តិសាស្ត្រអញ្ចឹងអឺអ្នកគ្នានាំចាស់ចាស់ពុកម៉ែបងប្អូនពូមីងទៅមើលគឺអត់បញ្ហាអីទេហើយបើរឿងសែនឆ្ងាយក្បែរអ្នកនោះបើយើងនាំប៉ាម៉ាក់យើងទៅមើលរៀងខុស vibe គាត់តិចតែក៏អាចមើលបានដែរសម្រាប់ប៉ាម៉ាក់អីចឹងណាតែថាកូនទៅរៀនអីចឹងទៅប៉ុន្តែរឿងនេះគឺអឺខ្ញុំ recommend យើងទៅមើលលក្ខណៈគ្រួសារខ្លាំងមែនតើដោយសារខ្ញុំមានអារម្មណ៍ថាអឺល្អមើលហើយសាច់រឿងហ្នឹងយើងបើសិនជាបានទៅមើលល្អសម្រាប់យើងដែរអញ្ចឹងណានិយាយទៅអត់គួររំលងក្នុងនាមជាអ្នកស្នេហាវិស័យកុនតែបើបើសិនជាអ្នកទាំងអស់គ្នារវល់បានទៅមើលអីសង្ឃឹមថារឿងហ្នឹងឬក៏បងប្អូនដែលនៅឆ្ងាយពីកុនខ្ញុំសង្ឃឹមថារឿងហ្នឹងអាចនឹងផ្សាយតាម YouTube ឬមួយក៏តាម app ឬមួយក៏អីដើម្បីឲ្យបងប្អូនខ្មែរយើងទូទាំងប្រទេសគាត់បានទស្សនាអញ្ចឹងណាព្រោះរឿងហ្នឹងលយខ្លាំងណាស់អ្នកនរគ្នាខ្ញុំខ្ញុំចូលចិត្តមើលនិយាយទៅខ្ញុំចូលចិត្តហើយខ្ញុំសរសើរផលិតករមែនតើខ្ញុំចង់ឲ្យមានថតចេញមកគុណភាពរឿងរបៀបអញ្ចឹងអញ្ចឹងទៀតណាខ្ញុំចាំតែគ្រប់ត្រទេអ្នកនរគ្នាអ្នកនរគ្នាកុំម៉ាញរឿងសក់អស័យរបស់ខ្ញុំនិយាយទៅអូម្ចាស់នេះស្រឡាញ់អស់លទ្ធភាពហើយអ្នកគ្នាសក់ខ្ញុំកក់រាល់ថ្ងៃហើយអប់ហើយ3ថ្ងៃខ្ញុំស្ប៉ាម្ដងហើយប៉ុន្តែកុំមើលសក់ចានៅតែអាស័យជាគ្នាហើយហ៊ានទៅអត់ទៀតឯអ្នកនរគ្នាជ្រុះសក់អស់ហើយតាមតំណើសិនណោះនិយាយលេងអ្នកនរគ្នាបើមានអីផលិតផលល្អណែនាំខ្ញុំណែនាំក្នុង comment ធ្វើមិនបាត់សក់អាស័យអញ្ចឹងនិយាយទៅទៅអត់ទៅអត់ទៅអត់អីគេអត់សេរ៉ូមនឹងវាបានតែកន្លះឆ្នាំអីទេវាមកសភាពដើមវិញអីហើយ OK អ្នកគ្នាឃើញឲ្យតែឲ្យខ្ញុំនិយាយប្រធានបទនេះតែអត់ឈប់ទេចូល topic មួយទៀតមួយទៀតលើហើយប៉ុន្តែជារួមមកវិញអ្នកនរគ្នាអឺបើសិនរឿងហ្នឹងគេទៅចាក់បញ្ចាំងខ្ញុំទៅមើលថ្ងៃទី1ដែលគេចាក់បញ្ចាំងហ្មងអញ្ចឹងអ្នកនរគ្នាបើសិនជាទៅថ្ងៃសៅរ៍អាទិត្យឬមួយក៏ថ្ងៃណាអាចមានពេលអីចាំឆ្លៀតទៅមើលតិចទៅហើយខ្ញុំដឹងតែទៅមើលម្ដងទេតែប៉ុន្តែខ្ញុំស្ដាយមែនតើអ្នកនរគ្នាដោយសារថ្ងៃ17នេះថ្ងៃចាក់បញ្ចាំងដំបូងខ្ញុំទៅមើលនៅ Legend អត់សូវមានមនុស្សមើលរឿងហ្នឹងមកហល់ដែលខ្ញុំមើលនឹងអញ្ចឹងណាមានអត់មានដែរប៉ុន្តែអត់ពេញអញ្ចឹងណាចឹងបើសិនជាខ្ញុំអត់ដឹងថាដោយសារតែវាមិនមែនជាថ្ងៃសៅរ៍អាទិត្យឬមួយក៏មិនប៉ុន្តែបើសិនជាអ្នកនរគ្នាគិតថារឿងហ្នឹងអត់សូវល្អមើលអត់អត់អត់ចង់ទៅមើលអីអញ្ចឹងអ្នកគ្នាគិតខុសហើយរឿងហ្នឹងល្អមើលហើយអត់គួររំលងទៀត និយាយទៅខ្ញុំបានមើលហើយខ្ញុំមានអារម្មណ៍ថារឿងហ្នឹងគួរតែមនុស្សមើលពេញហលល្អមើលហ្មងប៉ុន្តែខ្ញុំអត់នេះថានេះអីប៉ុន្តែអារម្មណ៍យើងអ្នកមើលផ្សេងគ្នាអញ្ចឹងបើដូចខ្ញុំខ្ញុំចូលចិត្តសាច់រឿងបែបចេញមករបៀបរបៀបលីព្រឹត្តិការណ៍សង្គមហើយចេះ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 អដែលយើងនិយាយទៅយើងតាមដានយើងអត់ដឹងថាបន្តិចទៀតនឹងមានរឿងអីកើតឡើងខ្លះអីអញ្ចេះហើយនឹងកាត់តណាតណាសាច់រឿងបាត់អីអញ្ចេះអញ្ចឹងណាតែបើសិនជាអ្នកគ្នាចិត្តរឿងកំប្លែងរឿងអីក៏អាហ្នឹងយើងគ្រប់ការពេញចិត្តរបស់អ្នកទាំងអស់គ្នាខ្ញុំគ្រប់ការពេញចិត្តរបស់អ្នកទាំងអស់គ្នាយើងអ្នកចង់ទៅមើលក៏អត់អីដែរប៉ុន្តែបើអ្នកគ្នាចូលចិត្តសាច់រឿងធម្មតាឬមួយក៏សាច់រឿងបែបបាត់បែនឬមួយក៏អីអញ្ចឹងឬក៏គិតថារឿងណាដែលមានគេ review ឬ recommend ថាល្អមើលបានទៅមើលរឿងណាដែលគេ recommend ថាអត់ល្អមើលអត់ទៅមើលទេរឿងនេះអ្នកនរគ្នាអាចទៅមើលបានដោយសារល្អមើលហើយបើខ្ញុំវិញនិយាយទៅភាគច្រើនខ្ញុំខ្ញុំយកចិត្តមើលរឿងចឹងវិញប៉ុន្តែនៅកុនទីផ្សារកុនខ្មែរយើងគេអត់សូវផលិតរឿងបែបធម្មតាឬមួយក៏រឿងអីគេផលិតភាគច្រើនមួយខ្ញុំមិននិយាយថាម៉េចទេសបោរឿងខ្មោចប៉ុន្តែខ្ញុំអត់សូវចេះមើលប៉ុន្តែខ្ញុំក៏មើលដែរប៉ុន្តែគ្រាន់តែអត់សូវចូលចិត្តមើលចឹងណាបើភាគច្រើនខ្ញុំចូលចិត្តមើលរបៀបរឿងបែបគ្រួសាររឿងអីដូចរឿងចាស់កំព្រារឿងអីអីអញ្ចឹងណារឿងចាស់កំព្រាក៏ល្អមើលដែរអ្នកនរគ្នានឹងយកឲ្យទៅមើលមួយប៉ាម៉ាក់ពូមីងគ្រួសារយើងអីចឹងណាតែរឿងនេះមួយទៀតអ្នកនរគ្នាអាចទៅមើលលក្ខណៈគ្រួសារបានងាប់ខ្ញុំនិយាយ21នាទីដល់ឃើញអត់ខ្ញុំប្រាប់បើអ្នកនរគ្នាមើលខ្ញុំដល់ចាប់21នាទីនេះអ្នកគ្នាទៅមើលកុននឹងក៏អញ្ចឹងដែរនិយាយទៅមើលអត់ដឹងថាវាវែង2ម៉ោងទេអ្នកគ្នាកុំគិតថាមើលអូរឿងនេះវែងដល់2ម៉ោងអង្គុយមើលអត់ដឹងថា2ម៉ោងចប់ទេអ្នកនរគ្នាអញ្ចឹងពីខ្ញុំទៅរឿងនេះគឺល្អមើលតែពីចិត្តអ្នកនរគ្នាមើលហើយអ្នកគេគិតថាល្អមើលខ្លាំងឬល្អមើលតិចតួចឬក៏អត់ល្អមើលអីអាហ្នឹងជាអឺជាជាភាពចូលចិត្តរបស់អ្នកទាំងអស់គ្នាវាអត់មានជាបញ្ហាទេគ្រាន់ថាបើសម្រាប់ខ្ញុំរឿងនេះគឺខ្ញុំចូលចិត្តខ្លាំងខ្លាំងហើយក៏មានអារម្មណ៍ថាមើលរឿងហ្នឹងឲ្យស្រឡាញ់ប្រទេសកម្ពុជាជាងមុនរត់ដល់ក៏ស្រឡាញ់ដែរអ្នកគេស្រឡាញ់តែមើលមើលរឿងហ្នឹងឲ្យមានអារម្មណ៍ថាកាន់តែអាស្រឡាញ់ស្រឡាញ់ជីវិតដែលពងរស់នៅបច្ចុប្បន្នហ្នឹងមានអារម្មណ៍ថាស្រួលរស់នៅហើយបែបបែបថាចង់ថាមិនជារកលុយបានច្រើនអីប៉ុន្តែយើងរកបានមិនយើងសម្រាប់តែផ្គត់ផ្គង់គ្រួសារយើងយើងអត់ចាំបាច់ភ័យព្រួយបារម្ភថាអូនយើងនឹងត្រូវម្នាក់នេះគាត់គៀបសង្កត់ជិះជាន់ឬមួយក៏អីចឹងឬមួយក៏ភ័យថាត្រូវគេចាប់យកទៅអីអញ្ចឹងវាអត់មានបញ្ហានឹងតែចឹងដល់ពេលសម័យនោះមានអារម្មណ៍ថាអឺយូរទៅខ្លាចមន្ត្រីរាជការវិញមន្ត្រីរាជការមកផ្ទះប្រជាជនមកប្លន់អីវ៉ាន់យកហ្មងយកយកតែអានេះគេហៅអ្នកគ្រូខ្ញុំធ្លាប់និយាយថាកន្លែងចង់និយាយថាមន្ត្រីមានល្អមានអីប៉ុន្តែអ្នកគ្រូគាត់ថាក៏មានខ្លះធ្វើមកដូចចោលស្របច្បាប់របៀបយកអីវ៉ាន់ប្រជាជនមកអីអញ្ចឹងប៉ុន្តែបើដូចសម័យឥឡូវយើងអាចមកយកអីចឹងបានទេយើងយើងមានសិទ្ធិការពារទ្រព្យសម្បត្តិរបស់យើងអីចឹងហើយសម័យមុនជាសាហាវណាស់គ្នាចាប់កូនកំមុំគេដើម្បីយកទៅឲ្យ commander អីអញ្ចឹងវាអូរឿងមិនក៏រឿងនោះអត់គួរកាត់ឡើងក្នុងសង្គមទេតែខ្ញុំមិនដឹងដែរសម័យមុនវារឿងពិបាកអញ្ចឹងតែដល់ពេលសម័យឥឡូវឃើញអត់ខ្ញុំចង់ថាយើងរស់នៅយើងធ្វើការធម្មតាអីអញ្ចឹងយើងមកទេយើងបាច់ភ័យព្រួយបារម្ភអីរឿងហ្នឹងទេរកបានតិចក៏តាមនឹងរកបានច្រើនក៏ចាយតាមនឹងអីអញ្ចឹងទៅOK អ្នកទាំងអស់គ្នាអញ្ចឹងងាប់ឯងឃើញអត់អ្នកគ្នាខ្ញុំតើឲ្យនិយាយបាយអូហូស្តឹងទៀតហើយអញ្ចឹងសម្រាប់ខ្ញុំរឿងហ្នឹងគឺល្អមើលអ្នកគេកុំភ្លេចទៅមើលណាអញ្ចឹងវីដេអូថ្ងៃនេះខ្ញុំមានប៉ុណ្្នឹងឯងអរគុណច្រើនអ្នកគ្នាខ្ញុំអធិស្ឋានបើសិនជាខ្ញុំនិយាយទៅមានខុសអីប៉ុន្តែខ្ញុំពិតជាអចេតនាទេប៉ុន្តែខ្ញុំចង់ប្រាប់ថារឿងហ្នឹងគឺល្អមើលហើយខ្ញុំអរគុណទាំងផលិតករអរគុណទាំងក្រុមការងារទាំងអស់ដែលគាត់ផលិតរឿងហ្នឹងឡើងទាំងម្ចាស់ឧបត្ថម្ភទាំងអីអីផ្សេងផ្សេងទៀតណាអើយរឿងហ្នឹងគឺលយខ្លាំងក្នុងបេះដូងខ្ញុំអរគុណជម្រាបលា។